មកយឺតយឺតត្រឡប់យឺតរួយមកកំកំកំទៅមកដល់កំមកឡាប់ឡាប់ទៅយឺតអុយមកបងប្អូនអាកែវនឹងវាមានមីមីនឹងតូនតូនទៀតជាមួយគ្នាតូនតូនកូនតូននឹងយកទៅកូនមានតែរបស់ខ្លួនដែរអាមុំខ្លួនដែរគាត់លើកៅនេះទៅខ្លួននឹងពោវាអូខេអាទុកនេះអានៅខាងឆ្វេងធំនេះមានខាងឆ្វេងតែ5ក្បាលទេណាព្រោះតាមតែបងក៏ជួយលើពីនឹងអាចឹងមួយណាបាទបងមានតែ5ក្បាលត្រាប់ទៅវា Hey!